ដែលមានប្រតិជ្ញាប្រគល់ព្រមនិជោតអនសំនៀងនិងប្រតិជ្ញាប្រគល់ខេមរៈណតោឆ្លាត់ឈឿនជាស្ថាបនិករួមទាំងអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តមានសមាគមនេះត្រូវបានបង្កើតឡើងក្នុងគោលបំណងដើម្បីលើកស្ទួយគុណភាពជីវិតនៃកុមារកំព្រាកុមារក្រីក្រកុមារងាយរងគ្រោះយុវតីនិងស្ត្រីរងគ្រោះឲ្យមានភាពល្អប្រសើរឡើងមានក្តីសង្ឃឹមនិងមានភាពក្លា
ដើម្បីធានាការអប់រំកម្មជីវិតតាមរយៈឱកាសនៃការទទួលបានការអប់រំប្រកបដោយគុណភាពរហូតមកដល់បច្ចុប្បន្នសមាគមបានប្រតិបត្តិការនិងចូលរួមយ៉ាងសកម្មជាមួយនឹងរាជរដ្ឋាភិបាលដើម្បីឆ្លើយតបទៅនឹងបញ្ហានានាដែលកំពុងតែកើតមាននៅក្នុងសង្គមជាពិសេសបញ្ហានៃភាពក្រីក្រនិងការបាត់បង់ឱកាសនៃការទទួលបានការអប់រំ ពេញលេញតាមរយៈគម្រោងជាង6ដូចខាងក្រោមមួយគម្រោងនិរន្តរភាពសហគមន៍គម្រោងនេះកំពុងប្រតិបត្តិការដល់ក្រុមគ្រួសារប្រមួយនៃក្រុមជាស្នែងនៃស្រុកអង្គរធំតាមរយៈគម្រោងនេះគ្រួសារចំនួន70គ្រួសារស្មើនឹងចំនួនមនុស្ស450នាក់ក្នុងនោះមានវាផ្នែកកសិកម្មនិងការផ្តល់ប្រាក់កម្ចីខ្នាតតូច ដើម្បីបង្កើតមុខរបរសម្ដៅលើពពោះសេដ្ឋកិច្ចគ្រួសារយោងតាមការវាលដែលប្រចាំឆ្នាំបានបង្ហាញថានៅក្នុងប្រៃមុំបីនេះកំពុងស្នាក់នៅនឹងបន្តការសិក្សារៀនសូត្រនៅក្នុងវិទ្យាល័យនៅក្នុងខេត្តជាពិសេសគឺវិទ្យាល័យអង្គរបង្កើតទាំងអស់នឹងទទួលបានការបំពេញនិស្សិតមួយគ្រឿងបំលាស់មួយកញ្ចប់និងសម្លៀកបំពាក់មួយចំនួនទៀតផងដែរ ជាលទ្ធផលចុងក្រោយនៃការបណ្តុះបណ្តាលបានបង្ហាញថាវគ្គសិក្សានិងការផ្តល់ជំនួយសង្គ្រោះបន្ទាន់ក្នុងឆ្នាំ 2016 នេះគម្រោងបានសាងសង់ផ្ទះសន្តិភាពជូនក្រីដែលសមាគមជីវិតនិងក្រីសង្គមបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលគុណភាព ប្រតិកម្មអរលោកលោកស្រីជាកូនកូនទាំងអស់គ្នាជាពិសេសគឺកូនកូនខាងផ្នែកជាពិសេសនោះគឺមកត្រូវយកចំណេះនិងជំនាញគោលការណ៍បញ្ញាទី1គឺធ្វើជាមនុស្សល្អទី2គឺមានការតស៊ូប្រឹងប្រែងដោយមិនបោះបង់ហើយនឹងជំនាញរបស់យើងប្រកបដោយសុចរិតអំពើសុចរិតរបស់យើងនឹងនាំមកនៅសេចក្តីថ្លៃថ្នូរពិតពេញ សូមឲ្យយើងបន្តយកនៅជំនាញរបស់យើងទៅប្រើប្រាស់ជាបន្តទៀតដើម្បីឲ្យជំនាញរបស់យើងរឹតតែស្ទឹកជំនាញតទៅមុខទៀតដោយយើងត្រូវគិតថាក្តីសង្ឃឹមរបស់យើងឈ្មោះទៅកាន់វឌ្ឍនភាពជាអមតៈសម្បត្តិទៀតដែរជាជួលដល់វិភាកជាអអង្គទីនិមាសស្ដាប់នៅចំណាប់អារម្មណ៍របស់សិស្សសាលាកាត់ ជនទីដប់ទាំងអស់ជាទីរាប់អានក្នុងនាមសាសនាបណ្ដុះបណ្ដាលជីវិតកាត់ទេអេអេអេថាទីយ៉ាងទាំងអស់ខ្ញុំព្រះករណានេះខ្ញុំពិតជាមានចិត្តរំភើបរីករាយក្រៃលែងចំពោះកម្មវិធីដ៏អរិយធម៌នេះជាបន្តខ្ញុំព្រះករណានេះខ្ញុំសូមព្រះអនុញ្ញាតនិងអនុញ្ញាតដើម្បីសម្ដែងនូវចំណាប់អារម្មណ៍ ទៅខ្លួនជាតងនឹងសកម្មភាពមួយឆ្នាំជាមួយសមាគមជីវិតនិងក្តីសង្ឃឹមនិងសហការគ្នាខាធិយាទូទៅទៅព្រះដាច់ព្រះគង់ព្រះអង្គជាទីស្ការៈគណៈអធិបតីជាទីគោរពអភិធិទាំងមូលជាទីមេត្រីថាក្រុមការគ្រប់គ្រងនិងផ្ដល់ចំណេះជំនាញទីសំណាក់សមាគមជីវិតនិងក្តីសង្ឃឹម ព្រះយើងត្រូវអរគុណភាពនិងសេចក្តីស្រឡាញ់របស់គាត់អ្នកគ្រូបានគ្រប់គ្រងយើងដូចជាកូនដែលប្រសើរចេញពីផ្ទៃទីសន្តិភាពដល់សិរធម៌អង្គការព្រះសង្ឃតបវរជួនជូនក្រីក្រដល់មេត្តាវេនិជាជំនឿទី 10 ជំនាញប្រសពគ្រោះសិក្សាបញ្ចប់ជោគជ័យដោយមាសាជំនាញផ្លែផ្នែកប្រកបមាសាសំនៀងវគ្គទី 10ជោគជ័យបញ្ចប់យ៉ាងមកមកតស៊ូព្យាយាមមានកំណត់សូមគោរពអ្នកទាំងអស់សូមគោរពជាកិត្តិយសជាតិអន្តរជាតិជាទីគោរពអធិរាជ
ngày nay chỉ ở cả miền mũi to là ở xa sầm rạp dương thì bắc nia đại ban châu luôn không làm gì thì bất biệt vận động ta sắt cặp đê chúng đang tìm tòi miền tây này tam liêm hai là thiên tử ở xa sầm rạp sầm lạc cũng ra nhưng tam liêm hai chúng ta chưa sôi sầm tai nơi sẽ đây đi đi ra tây lên tổ quốc thì thi bất biệt vận động ta chủ niên cặp đê chủ nhân thi tập niệm về niệm vị thi bất biệt vận động ta chủ niên nông ca châu luôn lực tôi đo sản phẩm cầm chia dương thiên vị sách cư đo tu sa cây cro đo khôi khôi cây cro được nông tin của chúng nông tin của chúng chưa đây tin chưa là bắt đây đại biểu chịu thiên cây cro và nên cứ chia sẻ cây cam mỗi đại biểu chia ở khơi thà ca liệu đúng cứ miền ca châu luôn đi sản phẩm miền châu luôn tin tu sa đại miền luôn mà cha sản tha kia phá hai giặc đại thiền nhẹ có bậc tuổi chi hữu thiệp luôn nơi là bọc lúa sáng còn đồ chìa cao được tuổi nơi chi hữu thiệp cho luôn sống đạo là quân và bọc một người còn lại đồn nít sở mạc không chỉ biết nơi đây sống khấm cứ chia ta luôn chẳng đại mua ra sống khám cho nó ca nghe và nó là ta nâng chua ta sống cùng cam được chia nông vi sai ở rung phòng này đại phương ao dụng vị chuẩn dụng vị nở đi nơi tam chuẩn ở bắc miền sở mặt ở phía miền trùng niên vui tuyệt bỏ bắc nông cá bắc sở lại thành hà đại các miền ở phía trong quốc mốc đôi chìa lực tui chịu phiêu phương nấu bắc sở lại nơi bánh hà tổng đoài thật lai khi sách vị trọng lệnh đầm cực luôn đảm bay ao luôn mình khấm chia vị sách vị lộn mà chắc sẵn thạc kia พระอายัตได้บานสมตัวบ้านในประเทศสกุลเพียงละอ้อหนึ่งตัวบ้านในการเงียบหนึ่งสำนักการเงินการเงียบประกอบประอังตัวบ้านจบเจนหนึ่งสำนักประกอบตัวหมอนนอนในประอังตัวนกกาของเป็นในเหลือเพียงเล็กนกกาการเงียบและนกสมาคมในขนมเป็นเล็กผสมอ้อพูดผสมอ้อพูด Life and Hope Association and Park Hyatt Suing, Park Hyatt SIEM Suing School. We are proud to be a partner and happy that since Park Hyatt's involvement in 2012, we have been able to support and help contribute to the success of our communities, young women each year. We hope that 30 graduates here today have enjoyed the 10-month course, and we truly hope that everyone continues to utilize and to apply the skills that they have learned at the school to create a bright future for themselves and for their families. We would like to say congratulations on your hard work. សូមអបអរសាទរអគុណយ៉ាងក្តមខែកមកអរគុណយ៉ាងច្រើនអនេកកបកាពុទ្ធសិស្សសាទរសម្រាប់ក្រុមប្រណាំងក្តីសូមក្រុមប្រដាច់គុណសុខក្រឡាសូមក្រុមប្រដាច់គុណណាស់ជុំប្រគ្រូចៅការវត្តអំណា
Behind the girls to take the group photo together. And so chơi nhôm ba rồi. Ai không còn có công lý nhôm nữa, nhôm là biết ai ghen la nó. Nè, nhôm biết buồn lịch tức. Hãy làm trai vậy không? Nè, so ông one. Okay, one, two, three. And for that, the degree today is like having to... Thank you. Okay. Tishia. Arigato.